Ok, số sợi này ok ní, số số cũng mà cần chuyển đổi robot máy Cisco Learning. Ok, hay xem nào video cái ní, nhưng trong hai cái đồ chuyện này nó nhận ok ní, đã tôn từ nângรูปแบบในการบังคับ record ใน DNS Server โอเคให้สำหรับวิดีโอថ្ងៃនេះគឺយើងតពីវីដេអូថ្ងៃមុនផងដែរអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃមុនខ្ញុំក៏បានបង្ហាញក៏ដូចជាណែនាំអ្នកទាំងអស់គ្នារួចរាល់ហើយតាក់ទងទៅនឹងរបៀបនៃការដំឡើង DNS Server អូខេអញ្ចឹងថ្ងៃនេះយើងនឹងធ្វើការបង្កើត record វិញម្ដងអូខេអញ្ចឹងតាក់ទងនឹង record គឺយើងប្រើវាឬមួយក៏ configure វាដើម្បីធ្វើការ map domain name ទៅកាន់ IP address អូខេអញ្ចឹងមានន័យថានៅពេលដែលយើងចង់ access ទៅកាន់ web server របស់យើងតាមរយៈ domain name អូខេយើងគ្រាន់តែបង្កើត a record មួយហើយធ្វើការផ្ទាន់ a record ទៅកាន់ IP របស់ web server ហ្នឹងទៅអូខេអញ្ចឹងយើងវានឹង resolve IP ហ្នឹងទៅជា domain name នៃ web server ហ្នឹងដែលយើងបានបង្កើតវាអូខេអញ្ចឹងសម្រាប់ lab ថ្ងៃនេះទី1ខ្ញុំនឹងធ្វើការបង្កើត a record មួយដែលមានឈ្មោះថា www.testing.com អូខេហើយបន្តមកទៀតខ្ញុំនឹងធ្វើការបង្កើតក៏ដូចជាបង្កើត website មួយហើយបន្តមកទៀតខ្ញុំនឹងធ្វើការconfigure IIS ដើម្បីធ្វើការឲ្យវា point ទៅកាន់ website ហ្នឹងអូខេហើយបន្តមកទៀតយើងនឹងធ្វើការ testing ទាំងអស់គ្នាអូខេឥឡូវគឺកុំឲ្យខាត់ពេលយូរយើងចាប់តាមធ្វើទាំងអស់គ្នាទៅអូខេអញ្ចឹងជាដំណាក់កាលដំបូងខ្ញុំនឹងចាប់ផ្ដើមធ្វើការ testing វានៅលើ VMware Workstation អូខេអញ្ចឹងនៅក្នុង lab នេះខ្ញុំនឹងត្រូវការ3សម្រាប់ OS ទី1តទៅនឹង Windows Server Web Server នេះមួយហើយបន្តមកទៀត Windows Server 2016តទៅជាមួយនឹង AD ហើយនឹង DNS ខ្ញុំបានតម្លើងនៅលើ SVR01 នេះអូខេអញ្ចឹង Windows 10 នេះខ្ញុំ client នេះគឺខ្ញុំប្រើវាសម្រាប់ testing អូខេឥឡូវយើងចាប់ផ្ដើមបងប្អូនគ្នាឥឡូវខ្ញុំធ្វើការបើក Windows Server 2016ដែល run service AD ហើយនឹង DNS អូខេអញ្ចឹងហើយសម្រាប់ server នេះគឺ run service តទៅជាមួយនឹង web server អូខេហើយសម្រាប់ lab ថ្ងៃនេះគឺយើងគឺជា flow ដែលគេធ្វើរាល់ថ្ងៃតទៅនឹងការបង្កើត record អីគឺជា real ឬក៏ best practice តែម្ដងណាអូខេអញ្ចឹងការងារចាស់ស្ដែងនៅពេលដែលយើងចង់ធ្វើអញ្ចឹងគឺអ្នកនរគ្នាអាច follow តាមអ្វីដែលខ្ញុំបានបង្ហាញដល់អ្នកនរគ្នាផងដែរអូខេអញ្ចឹងបើសិនអ្នកនរគ្នាចង់ point ពី IP ហើយយើងអាច access តាមជា domain name វិញអញ្ចឹងអ្នកនរគ្នាគ្រាន់តែបង្កើត record ទៅហើយ point ទៅកាន់ IP ហ្នឹងទៅអូខេចប់ហើយអូខេឥឡូវយើងចាប់ដើមធ្វើការ testing ដល់អ្នកគ្នាអូខេឥឡូវខ្ញុំចូលមកកាន់ server ដែលដើរតួជា AD ហើយនិង DNS server អូខេឥឡូវខ្ញុំ log ចូលវាសិនណាអូខេអញ្ចឹងជាដំណាក់កាលដំបូងឥឡូវខ្ញុំបើក Windows 10 មួយទៀតទៅអូខេអញ្ចឹងជាដំណាក់កាលដំបូងគឺយើងធ្វើនៅលើ DNS server សិនណាអូខេនៅលើ server ដែលមានឈ្មោះថា SVR01 នេះអូខេឥឡូវខ្ញុំចូលមកកាន់ DNS server អូខេអញ្ចឹង line នេះវាមានzone មួយដែលមានឈ្មោះថា testing.local នេះគឺជា zone ដែលយើងបានដំឡើង DNS server ដំបូងវានឹងមកជាមួយ zone នេះអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំអត់ចង់ប្រើ zone តាក់ទងជាមួយនឹង domain.local ទេខ្ញុំនឹងបង្កើត zone ថ្មីដែលដាក់ឈ្មោះថា testing.com តែម្ដងនិយាយទៅវាដូចជាឈ្មោះ domain name មួយចឹងយើងប្រើ .com ចឹងណាអូខេបន្តមកទៀតខ្ញុំនឹងធ្វើការ point មកកាន់ web server នេះអូខេអញ្ចឹងឥឡូវខ្ញុំធ្វើការ show IP របស់ web server នឹងមួយសិន IP វាមកអូ
okចឹង IP វា 192.168.10.101 ណា okចឹង IP តាក់ទងជាមួយនឹង DNS ក៏ដូចជា Active Directory គឺ IP វា okចឹង IP របស់ DNS Server នេះគឺ 192.168.10.100 ណា ok អានេះគឺ 100 ហើយ Web Server នេះគឺ 101 ណា ok ឥឡូវយើងចាប់ផ្ដើមចូលនៅលើ DNS ទាំងអស់គ្នា DNS Server បន្តមកទៀតខ្ញុំចូលមក DNS Manager ខ្ញុំនឹងធ្វើការបង្កើត zone មួយដែលមានឈ្មោះថា ok www ឬមួយក៏ testing ចឹងទៅ testing.com នេះខ្ញុំបង្កើត zone មួយដែលមានកន្ទុយ testing.com អូខេ next finish អូខេអញ្ចឹងនៅពេលដែលខ្ញុំបង្កើតទៅវានឹង by default វានឹងមកជាមួយ folder នេះ2ណាអូខេអញ្ចឹងកន្លែងនេះវាមាន PDR record នៅពេលដែលយើងបង្កើត server ដំបូងហើយនេះគឺជា server របស់ Windows 10 របស់ខ្ញុំដែលពេលដែលខ្ញុំ join command ទៅវានឹង by default វានឹង point ចូលមកកាន់កន្លែង reverse zone នេះអូខេបន្តមកទៀតវាមានតែ2ហ្នឹងណាអូខេឥឡូវខ្ញុំចូលមកលើ testing zone របស់ testing.com ខ្ញុំនឹង right click ទៅវាខ្ញុំយកពាក្យថា new host ខ្ញុំនឹងបង្កើត domain មួយដែលមានឈ្មោះថា www.testing.com បន្តមកទៀតខ្ញុំ point មកកាន់ web server របស់ខ្ញុំណា101ណាអូខេនេះ web server ដែលមាន IP 192.168.10.101 អូខេខ្ញុំចូលនៅលើ DNS server ដែលមាន IP 192.168.1.10.1 ឥឡូវខ្ញុំភាងមកកាន់ .10.101 នេះមិន .10.1 ទេ sorry ខ្ញុំបើកម្ដងទៀតអូខេអញ្ចឹង .10.100 ណាអញ្ចឹង IP របស់ DNS server គឺ 192.168.10.100 IP របស់ web server 192.168.10.101 អូខេឥឡូវខ្ញុំធ្វើការ point មកកាន់ IP 101 កន្ទុយនេះគឺជា IP របស់ web server តទៅទៀតខ្ញុំចុច add អូខេហើយតាំងបន្ទាប់មកខ្ញុំបង្កើត a record មួយហើយវានឹង by default វានឹង point មកកាន់វានឹង generate PTR record មួយនេះខ្ញុំ refresh មកអូខេអញ្ចឹងវាបាន101មួយទៀតនេះដែលមាន domain ឈ្មោះថា www.testing.com អូខេអញ្ចឹងការងារតាក់ទងនឹងការបង្កើត a record គឺយើងធ្វើរួចរាល់ហើយតែប៉ុណ្្នឹងទេបន្តមកទៀតយើងនឹងធ្វើការ configure web server នៅលើ server SPR02 នេះ